បងឯងនៅចាំថ្ងៃខួបកំណើតខ្ញុំដែរហ៎ប៉ុន្តែនៅមានមនុស្សប្រមាណអ្នកទៀតដែលនៅចាំថ្ងៃខួបកំណើតរបស់អូនហ៎មិនបានមានលំខៃចឹងខួបកំណើតបងឯងហ៎អត់ទេគាត់តែចង់ញ៉ាំនំខួបកំណើតតែប៉ុណ្ណោះខោដែរសូមជុំពាក់ជីវ៉ាហើយបងសន្យាថាមិនប្រែផ្លាស់អារម្មណ៍ខ្លួនយ៉ាងមិនបងក៏ដឹងចិត្តថ្លៃមិនចិត្តទុកស្រីមកជំនួសពេលពេលដូងខ្វាំងអូខំទុកពេលឲ្យបងបំភ្លេចណៃចាំងបងដឹងច្បាស់ឯកសារនេះគួរយ៉ាងណាឲ្យអ៊ំប្រុសសញ្ញាឲ្យបាន